្ងៃនេះយើងក្មេងមែនយើងរៀនបានតិចយើងមិនទាន់មានបទពិសោធន៍ប៉ុន្តែមានចក្ខុវិស័យនៃការរស់ឲ្យវាភ្លឺស្វាងឲ្យវារុងរឿងអញ្ចឹងធ្វើម៉េចអញខ្វល់ខ្វាយតែពីរឿងប្រាក់ខែអញបើគ្រប់រឿងអញធ្វើការមិនគ្រប់ target អញមិនខ្វល់ធ្វើម៉េចឲ្យទៅដល់ថ្ងៃអញបានបើកប្រាក់ខែគ្រប់ទោះបីជាលុយបើកប្រាក់ខែហ្នឹងបានមកពីណាអញមិនខ្វល់អញ្ចឹងអាស្មារតីអញ្ចឹងឯងយើងរស់បានយូរអត់បាទយើងត្រូវដឹងថាវត្តមានរបស់យើងចូលមកដើម្បីជួយចាក់បំពេញតើណាមិនមែនវត្តមានរបស់យើងចូលមកដើម្បីចាក់ប្រហូចូលកប៉ៅយើងទេតើណាគ្នាយើងអញ្ចឹងគ្រូសង្ឃឹមថាឆ្លងកាត់មេរៀនព្រឹកបិញឆ្លងកាត់មេរៀនរសៀលនេះហ្គេមរបស់យើងនៅពេលនេះអានេះគេហៅថា learning by doing យើងរៀនតាមរយៈការអនុវត្តនៅក្នុងហ្គេមរបស់យើងឆ្លោះបញ្ចាំងតើណាអញ្ចឹងរបៀបដែលយើងគិតរបៀបដែលយើងប្រព្រឹត្តសម្ដែងចេញមកខាងក្រៅយ៉ាងម៉េចវាអាចនឹងកំណត់នៅលទ្ធផលនិងអនាគតរបស់យើងបែបនោះតើណាបើយើងគិតអន់អន់ធ្វើអន់អន់ផលវាចោលមកសៀតហើយតែបើយើងគិតឲ្យច្បាស់លាស់គិតឲ្យវែងឆ្ងាយមានចក្ខុវិស័យនៃការពីការធ្វើការរបស់យើងឲ្យបានល្អមានស្មារតីប្រឹងប្រែងថ្ងៃនេះយើងក្មេងមែនយើងរៀនបានតិចយើងមិនទាន់មានបទពិសោធន៍ប៉ុន្តែមានចក្ខុវិស័យនៃការរស់ឲ្យវាភ្លឺស្វាងឲ្យវារុងរឿងឲ្យវារីកចម្រើនអញ្ចឹងគឺកំណត់ពីមួយឆ្នាំទៅមួយឆ្នាំខ្លួនយើងកើនអាយុហើយទៅកើនចំណេះដឹងថ្មីហ្មិចជំនាញហ្មិចបទពិសោធន៍ហ្មិចថ្ងៃហ្នឹងរាប់អានមិត្តល្អបាន2ស្អែកឡើងខែក្រោយបាន3បាន5បាន10នៅកន្លែងការងារឲ្យបានថ្មីតើណាកុំថ្ងៃហ្នឹងមានមិត្តភ័ក្តិប្រមឹកម្នាក់អតីតក្រោយអាប្រមឹកហ្នឹងវាទៅនាំអាប្រមឹកម្នាក់ទៀតមក2ខែក្រោយជីវិតហុំពាត់ដោយមនុស្សប្រមឹកដែលខ្លួនឯងនេះមិនទាន់មានជំនាញអីនៅក្នុងខ្លួនច្បាស់លាស់នៅឡើយទេម្សូលលុយផឹកហ្នឹងចាយលុយម៉ែលុយឪហើយម៉ែឪរកបែកញើសហូរឈាមតម្រាំនឹងបានលុយផ្ញើមកប៉ុណ្ណឹងតោះនេះបានប្រាក់ខែ3 400តិចតួចឬក៏លើសហ្នឹងមិនទាន់ចេះយកលុយហ្នឹងមករៀនសិនមកបេសកកម្មផ្ទាល់ខ្លួនឆ្នាំនេះបន្ថែមរៀនបន្ថយផឹកតើណាអាហ្នឹងបង្កើនការធ្វើការឲ្យច្រើនរៀនឲ្យច្រើនបាទបង្កើតចំណងតាក់ទងឲ្យកាន់តែច្រើនបន្ថយផឹកបន្ថយដើរលេងសិនថ្ងៃក្រោយយើងមានឲ្យចង់ដើរទៅណាដើរទៅតើណាថ្ងៃក្រោយយើងធ្វើធំឲ្យចង់ធ្វើតូចវិញក៏បានតែបើយើងចង់ធ្វើធំក៏មានសមត្ថភាពដែរតែឥឡូវនៅតូចចង់ធ្វើធំប៉ុន្តែដើរតែលេងអានឹងគឺយើងអត់មានឱកាសលូតលាស់អត់មានឱកាសធំទេ